ហើយបងប្អូនអ្នកគឺជាផ្លូវនៅមុខពលានពោជិតងទឹកភ្លៀងខ្លាំងថ្ងៃនេះគឺថ្ងៃទី15បាទនេះទិដ្ឋភាពដែលថតភ្លៀងកំពុងតែលិចលើផ្លូវនេះបានលិចទៅទឹកខ្លាំងទៅជាទន្លេបាទមានផ្លូវទៅជាទន្លេទៅជាទន្លេពោជិតងបាទ